ទេវតាបានប្រកោស្រីរបស់មហាព្រំប្រពយត់ណាស់ទាំងអស់ក្នុងថ្ងៃនេះខ្ញុំប្រកាសថាតំណាងឲ្យបងប្អូនបងតានៅក្នុងកម្មវិធីបួងសួងរំលឹកដល់គុណព្រះអាទិទេពព្រះសិវៈព្រះនារីព្រះវិស្ណុការទាំងឡាយទាំងពួងសូមឲ្យអស់លោកជួយបីបាច់ថែរក្សាគុំក្រងប្អូនប្រុសអូនស្រីសូមឲ្យបានផ្លូវញាណទឹកចាក់ហូតទឹកញាណទឹកដ៏អស់ប្រពៃក្រុមទឹកក្រុមទីក្រុមឋានដល់16ខាងលើឋាន16ជាន់ឋានប្រជុំលោកនេះ16ជាន់សូមអរគុណយាងនឹងអញ្ជើញមកប្រថាប់គុំនៅទីកន្លែងនេះដើម្បីកូនចៅប្រុសស្រីយើងខ្ញុំទាំងអស់គ្នាបានគោរពបូជាថ្វាយដូចតទៅសូមអនុមោទនា
បណៃទេតេបត្យាខេណាបត្យាខេណាមេកាប្រាលលខន្តទេបត្យាខេណេបមហនុបុទនី